សូមស្វាគមន៍មកលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់នៅថ្ងៃច័ន្ទទី 6 ខែមីនាឆ្នាំ 2017នេះខ្ញុំស្រីអ្នកខេណានឹងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍មកលោកអ្នកស្ដាប់ពីរដ្ឋធានីវ៉ាស៊ីនតោនជាកិច្ចចាប់ផ្ដើមនាងហុងចិនដាសូមជូនដើមរឿងនៃព័ត៌មានសំខាន់នៅព្រឹកនេះ លោក ត្រាំ ទាមទារឲ្យបើកការស៊ើបអង្កេតទៅលើការចោទប្រកាន់លោកអូបាម៉ាថាបំពានអំណាចស៊ើបអង្កេត មេដឹកនាំសហភាពអឺរ៉ុបជួបប្រជុំគ្នានៅវាំងវើសេលដើម្បីពិភាក្សាគ្នាទៅលើអនាគតរបស់ប្លុកនេះ លោកហ្វីលឹងនៅតែបន្តយុទ្ធនាការដើម្បីប្រជែងយកតំណែងប្រធានាធិបតីខណៈមានរឿងអាស្រូវ នៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្តទៅនេះយើងមានសេចក្តីរាយការណ៍អំពីសារសម្លេងបៃតងដែលគេគិតថាអាចជាសារសម្លេងរវាងលោកហ៊ុនសែននិងលោកកឹមសុខានៅលើបណ្ដាញសង្គម Facebook ទទួលបានការចាប់អារម្មណ៍ខ្លាំងនិងសេចក្តីរាយការណ៍អំពីកម្ពុជាគំរាមប្រព័ន្ធផ្សព្វផ្សាយដោយប្រើប្រាស់ប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំជាលេសលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយញីងហុងចិនដាសូមអញ្ជើញចិនដា ចាសសូមអរគុណលក្ខណាលោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំកាលពីថ្ងៃអាទិត្យបានទាមទារឲ្យគណៈកម្មការស៊ើបការណ៍សម្ងាត់របស់សភាស៊ើបអង្កេតទៅលើថាតើរដ្ឋបាលរបស់អតីតប្រធានាធិបតីលោកបារាក់អូបាម៉ាបានបំពានទៅលើអំណាចស៊ើបអង្កេតរបស់ខ្លួនក្នុងរយៈពេលប៉ុន្មានសប្តាហ៍មុនពេលបោះឆ្នោតប្រជែងយកតំណែងប្រធានាធិបតីកាលពីខែវិច្ឆិការឬយ៉ាងណា ការស៊ើបអង្កេតនេះជាផ្នែកមួយនៃការស៊ើបអង្កេតទៅលើការជ្រៀតជ្រែករបស់រុស្ស៊ីទៅក្នុងការបោះឆ្នោតរបស់អាមេរិកលោកស៊ុនស្ប៉ៃសឺអ្នកនាំពាក្យសេតវិមានបានមានប្រសាសន៍ថាសេចក្តីរាយការណ៍នានាពាក់ព័ន្ធនឹងការស៊ើបអង្កេតដែលអាចតាក់ទិននឹងនយោបាយមុនពេលបោះឆ្នោតជ្រើសរើសប្រធានាធិបតីកាលពីឆ្នាំ 2016 ពិតជាមានបញ្ហាខ្លាំងណាស់ដោយគ្មានភស្តុតាងអ្វីទាំងអស់លោកត្រាំបានកាលពីថ្ងៃសៅរ៍បានចោទប្រកាន់លោកអូបាម៉ាថាបានលួចថតសម្លេងទូរស័ព្ទរបស់លោកនៅឯទីស្នាក់ការអគារត្រាំនៅក្នុងទីក្រុងញូវយ៉កមួយខែមុនពេលបោះឆ្នោតប្រធានាធិបតីកាលពីខែវិច្ឆិកាការចោទប្រកាន់នេះត្រូវបានទីប្រឹក្សាម្នាក់របស់អតីតប្រធានាធិបតីលោកអូបាម៉ាច្រានចោលថាជារឿងមិនពិត លោកជេមស៍ក្លេភើអតីតប្រធានក្រុមស៊ើបការណ៍សម្ងាត់បានថ្លែងប្រាប់ទូរទស្សន៍ NBC ក្នុងកម្មវិធី Meet the Press កាលពីថ្ងៃអាទិត្យថាពុំមានសកម្មភាពលួចថតសម្លេងលោកប្រធានាធិបតីឬក្នុងនាមលោកជាបេក្ខជនម្នាក់ឬប្រឆាំងនឹងយុទ្ធនាការរបស់លោកនៅពេលនោះនោះឡើយលោកក្លេភើបានមានប្រសាសន៍បន្តថាពុំមានដីកាបង្គាប់ពីតុលាការដែលអនុញ្ញាតឲ្យមានការលួចថតសម្លេងរបស់លោកត្រាំមុនពេលឬក្រោយការបោះឆ្នោតនោះទេ លោកប្រធានាធិបតីខាងគណៈបកសាធារណរដ្ឋថ្មីបានចាប់ផ្ដើមថ្ងៃអាទិត្យរបស់លោកជាមួយនឹងសារបង្ហោះលើបណ្ដាញសង្គម Twitter ដែលមានលក្ខណៈបង្ខូចកេរ្តិ៍ឈ្មោះសមាជិកគណៈបកប្រជាធិបតេយ្យនិងលោកអូបាម៉ាមេដឹកនាំកម្ពុជារបស់អឺរ៉ុប 4នាក់នឹងបើកកិច្ចប្រជុំនៅថ្ងៃច័ន្ទនេះស្ដីពីអនាគតរបស់សហភាពអឺរ៉ុបស្របពេលដែលសហភាពនេះប្រឈមនឹងវិបត្តិមួយចំនួនដែលកំពុងតែបង្កជាមន្ទិលសង្ស័យទៅលើភាពថិតថេររបស់ខ្លួន កិច្ចប្រជុំដែលមានអាហារពេលល្ងាចនឹងត្រូវបានរៀបចំឡើងដោយលោកប្រធានាធិបតីបារាំងហ្វ្រង់ស័អូឡង់នៅវាំងវើសេលនៅជ័យក្រុងប៉ារីសនឹងមានវត្តមានមេដឹកនាំមកពីប្រទេសអាល្លឺម៉ង់អ៊ីតាលីនិងអេស្ប៉ាញខណៈដែលមានការពិភាក្សាខ្លាំងក្លាអំពីថាតើនឹងត្រូវបោះជំហានទៅមុខយ៉ាងណាចំពោះសហភាពអឺរ៉ុបដែលនឹងជួបបញ្ហាធំនៅពេលដែលអង់គ្លេសចាកចេញពីសហភាពអឺរ៉ុបនេះការនេះក៏បានទាមទារឲ្យមានជាតិនិយម ហើយរដ្ឋបាលរបស់លោកត្រាំក៏មានមន្ទិលសង្ស័យទៅលើសហភាពអឺរ៉ុបផងដែរបញ្ហាទាំងនោះនឹងត្រូវលើកយកមកពិភាក្សាក្នុងអំឡុងពេលនៃកិច្ចប្រជុំកម្ពូលសហភាពអឺរ៉ុបនៅថ្ងៃទី 25 ខែមីនាខាងមុខនេះដែលស្របពេលជាមួយនឹងខួបលើកទី60នៃសន្ធិសញ្ញាក្រុងរ៉ូមលោក Philip Moreau The Fox អ្នកវិភាគនៃវិទ្យាស្ថានបារាំងសម្រាប់ទំនាក់ទំនងអន្តរជាតិក្នុងទីក្រុងប៉ារីសបាននិយាយដោយបញ្ចេញការព្រួយបារម្ភស្រដៀងទៅនឹងអ្នកជំនាញនិងអ្នកនយោបាយជាច្រើនទៀតថាសហភាពអឺរ៉ុបកំពុងតែស្ថិតក្នុងស្ថានភាពដ៏គ្រោះថ្នាក់មួយហើយវាអាចនឹងដួលរលំបានលោក François Fieldlin បេក្ខជនដែលសង្ឃឹមថាទទួលបានតំណែងប្រធានាធិបតីបារាំងដែលមានជាប់ពាក់ព័ន្ធនឹងរឿងអាស្រូវបានថ្លែងសន្ទរកថានៅក្នុងការប្រមូលផ្តុំសាធារណៈកាលពីថ្ងៃអាទិត្យប៉ុន្តែលោកមិនបានបញ្ជាក់នោះទេ
ថាលោកនឹងបន្តឈរឈ្មោះប្រជែងយកតំណែងប្រធានាធិបតីឬយ៉ាងណាអ្នកចូលរួមរាប់ពាន់នាក់បានគ្រវីទង់ជាតិបារាំងនិងស្រែកថាប្រធានាធិបតីហ្វីលិនខណៈដែលលោកហ្វីលិននិងភរិយារបស់លោកដែលមានភាពស្ងៀមស្ងាត់អស់រយៈពេលជាច្រើនខែបានថ្លែងប្រាប់អ្នកចូលរួមទាំងនោះកុំឲ្យបោះបង់ចោលការតស៊ូរបស់ខ្លួនក្រោយពីត្រូវបានចាត់ទុកថាកាន់តែខិតទៅចិត្តតំណែងជាប្រធានាធិបតីលោកហ្វីលិនក្នុងវ័យ62ឆ្នាំកំពុងតែមើលឃើញការគាំទ្ររបស់លោកធ្លាក់ចុះកាលពីថ្ងៃពុធសមាជិកសំខាន់ម្នាក់នៃក្រុមការងារយុទ្ធនាការរបស់លោកបានរៀបលែងពីតំណែងហើយសមាគណបកសភិសហភាពប្រជាធិបតេយ្យនិងឯករាជ្យស្ដាំកណ្ដាលនិយមដែលជាសម្ព័ន្ធមិត្តរបស់លោកបានព្យួរការចូលរួមរបស់ខ្លួនលោកហ្វីលិនរងការរិះគន់ចំពោះការស៊ើបអង្កេតរបស់លោកខ្លួនឯងទៅលើករណីចោទប្រកាន់ថាលោកបានរៀបចំការងារនៅសភាសម្រាប់ភរិយានិងកូនកូនរបស់លោកដែលពួកគេមិនធ្លាប់ធ្វើការងារទាំងនោះតតែសោះតកោរពន់អ្នកបានដើរដង្ហែក្បួននៅក្នុងរដ្ឋធានីប៊ូចារ៉េសនៃប្រទេសរូម៉ានីដើម្បីគាំទ្រដល់អាជ្ញាធរប្រឆាំងនឹងអំពើពុករលួយនៅក្នុងប្រទេសហើយនឹងទាមទារថាស្ថាប័នរដ្ឋមិនត្រូវពាក់ព័ន្ធនឹងរឿងនយោបាយនោះទេវងបាតកោបានផ្លុំកញ្ចែនឹងបកទង់ជាតិរូម៉ានីនិងទង់ជាតិអាមេរិកខណៈដែលពួកគេបានប្រមូលផ្ដុំគ្នាកាលពីល្ងាចថ្ងៃអាទិត្យនៅឯ Victoria Square ទីដែលរដ្ឋាភិបាលមានការិយាល័យរបស់ខ្លួននិងដែលដង្ហែក្បួនទៅកាន់សភាពួកគេបានស្រែកថារូម៉ានីក្រោកឡើងនិងយើងពួកយើងចង់បានយុត្តិធម៌មិនមែនអំពើពុករលួយនោះទេការតវ៉ានេះគឺជាការតវ៉ាចុងក្រោយបង្អស់នៅក្នុងរយៈពេលប្រមាណសប្តាហ៍ដែលមានការតវ៉ាអំពីការប្រឆាំងនឹងរដ្ឋាភិបាលនិងការតវ៉ាប្រឆាំងនឹងអំពើពុករលួយនៅក្នុងប្រទេសនេះក្រុមស៊ើបការណ៍សម្ងាត់អេស៊ីបបានជួលក្រុមហ៊ុនទំនាក់ទំនងសាធារណៈរបស់អាមេរិកចំនួន2នៅក្នុងរដ្ឋធានី Washington ដើម្បីបញ្ចុះបញ្ចូលតាំងនាមឲ្យប្រទេសអេស៊ីបនិងលើកស្ទួយកិត្តិនាមរបស់ខ្លួននេះគឺជាលើកទី1ហើយដែលការពាក់ព័ន្ធនឹងសុវត្ថិភាពដ៏មានឥទ្ធិពលរបស់ប្រទេសនេះត្រូវបានលើកឡើងជាសាធារណៈឯកសារដែលចុះថ្ងៃទី28ខែមករានឹងត្រូវបានទីភ្នាក់ងារសារព័ត៌មាន The Associated Press មើលឃើញនៅលើគេហទំព័ររបស់ក្រសួងយុតិធម៌កាលពីថ្ងៃអាទិត្យបានបង្ហាញថាសេវាស៊ើបការណ៍សម្ងាត់ Mukha Bharat ដែលប្រកួតប្រជែងជាមួយនឹងសេវាស៊ើបការណ៍សម្ងាត់ផ្សេងទៀតបានជួលក្រុមហ៊ុនទំនាក់ទំនងសាធារណៈចំនួន2គឺក្រុមហ៊ុន Weber Shandwick និងក្រុមហ៊ុន Cassidy and Associates Inn.កិច្ចសន្យានោះបង្ហាញថាក្រុមហ៊ុនទាំងពីរនោះនឹងជួយអេស៊ីបក្នុងការធ្វើឲ្យប្រសើរឡើងនូវភាពជាដៃគូយុទ្ធសាស្ត្ររបស់ខ្លួនជាមួយនឹងសហរដ្ឋអាមេរិកដោយសង្កត់ធ្ងន់ទៅលើការអភិវឌ្ឍសេដ្ឋកិច្ចរបស់ខ្លួនបង្ហាញពីសង្គមស៊ីវិលនិងបង្ហាញជាសាធារណៈនៅទូនីតិនាំមុខរបស់អេស៊ីបក្នុងការគ្រប់គ្រងហានិភ័យថ្នាក់តំបន់នៅក្នុងកិច្ចព្រមព្រៀងដែលមានទឹកប្រាក់$1.8 លានជារៀងរាល់ឆ្នាំរយៈពេល5ខែនៃការប៉ះទង្គិចគ្នាដែលមានភាគីមួយចំនួននៅក្នុងសមរភូមិនៃប្រទេសស៊ីរីបានធ្វើឲ្យមនុស្សចំនួន 66,000 នាក់ផ្លាស់ប្ដូរទីលំនៅនេះបើយោងតាមទីភ្នាក់ងារមនុស្សធម៌របស់អង្គការសហប្រជាជាតិដែលបានឲ្យដឹងកាលពីថ្ងៃអាទិត្យម្សិលមិញនេះតែអាចសំឡេងសន្ទនារវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិត្រូវបានបង្ហោះនៅលើទំព័រ Facebook ឈ្មោះសីហាដែលតែងតែបង្ហោះការសន្ទនាផ្សេងផ្សេងរបស់សមាជិកគណៈបក្សប្រឆាំងនៅក្នុងពេលកន្លងមកម្ចាស់ទំព័រ Facebook នោះបានបញ្ជាក់ថាការសន្ទនានោះជាការចរចាសម្ងាត់រវាងលោកកឹមសុខានិងលោកហ៊ុនសែនដើម្បីកំចាត់លោកសំរៀងស៊ីអតីតប្រធានគណៈបក្សប្រឆាំងកញ្ញាកាន់វិជការជួនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅខ្សែអាប់សម្លេងសន្ទនាតាមទូរស័ព្ទរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកកឹមសុខាប្រធានថ្មីរបស់គណៈបក្សសង្គ្រោះជាតិត្រូវបានម្ចាស់ទំព័រ Facebook ឈ្មោះសីហាបង្ហោះលើបណ្ដាញអ៊ីនធឺណិតកាលពីថ្ងៃសៅរ៍នេះម្ចាស់ទំព័រ Facebook ឈ្មោះសីហាបានសរសេរលើទំព័រ Facebook នោះថាខ្សែអាប់សម្លេងឆ្លើយឆ្លងរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកកឹមសុខាជាការសន្ទនាកាលពីថ្ងៃទី25ខែកញ្ញាឆ្នាំ2016ម្ចាស់ទំព័រ Facebook នោះសរសេរបន្ថែមថាលោកកឹមសុខាលួចចរចាសម្ងាត់ជាមួយលោកហ៊ុនសែនរឿងកំចាត់លោកសំរៀងស៊ីដើម្បីដណ្ដើមបាក់សារសន្ទនានោះកើតឡើងតាំងពីពេលដែលលោកកឹមសុខាកំពុងសម្ងំលាក់ខ្លួនក្នុងទីស្នាក់ការបក្សសង្គ្រោះជាតិពេលកំពុងជាប់បណ្ដឹងពីបទបដិសេធមិនចូលខ្លួនក្នុងនាមជាសាក្សីពាក់ព័ន្ធនឹងរឿងអាស្រូវស្នេហាជាមួយនារីកាត់សក់វ័យក្មេងម្នាក់ឈ្មោះខំចន្ទរាទីហៅស្រីមុំក្រោយការបែកធ្លាយតែមួយថ្ងៃលោកហ៊ុនសែនបានប្រាប់ទៅអង្គភាពសារព័ត៌មានដែលស្និទ្ធនឹងលោកនៅព្រឹកថ្ងៃអាទិត្យនេះថាខ្សែអាប់សម្លេងដែលបែកធ្លាយនោះគឺជាការសន្ទនារវាងលោកនិងលោកកឹមសុខាពិតមែនលោកបន្ថែមថាសារនោះគ្មានការកាត់តនោះទេហើយថាប្រសិនបើលោកកឹមសុខាហ៊ានចេញមុខបដិសេធលោកនឹងបបួលលោកកឹមសុខាទៅសម្បត្តិនៅព្រះអង្គដងកើ
ามระยะสายอัดสำเร็จนุกเกอไอสลับลือท้าสำเร็จระบาดลูกคนแสนจะบาดเจียงสำเร็จระบาดลูกกำสุขะด่านหักบังหันท่าสำเร็จระบาดลูกคนแสนตะบันถอดได้ปิดตัวจำนายสำเร็จระบาดลูกกำสุขะเจียสำเร็จจังปิดตู้รถสับซาซันตเนียนูบังฮันท้าลงในยุรันมนตรีฮอนซานบันปรับออยลูกกำสุขะทลายเวประหาลูกซำเรียงซีอัตไตตะประเทศกนาปะสังกรูจีดลูกฮอนซานบังกอบออยลูกกำสุขะบังฮอซาเวประหาลูกซำเรียงซีเลยตมปอเฟซบุ๊กดำใบจิตโนขนงกาโจยลูกกำสุขะออยบันเจนตะจอชมัวบอชนาวหนึ่งบันโดยปีกาดะโต๊ะขนงปนตเนียกีลูกฮอนซานบันปรับออยลูกกำสุขะเวประหาลูกซำเรียงซีลูกฮอนซานในเย่ขนงซาซันตเนียนูท้าอะไรค่ะไอ้กูจะเตะเวียมากับเรียงหนึ่งกูจะเตะเวียมากับเรียงเลยแต่ถ้าเล่นนั่งตรงสื่อการสอบการบ้านนี้เอาที่เตะตามได้ปงกรมจำมาจะใส่ตาจะสาธิตนะไอ้เล่นตามเฟซบุ๊กวอกลุ่นวิ่งแต่ถ้าในขนมเปรี้ยวเรียงมวยดอกซ้อมรุ่มนะเราดูจุ่มนี่คือถ้าโดยสาธิตสำนักนิยมก็มาหนุ่มเปรี้ยวเนื้อเราเมียนการสอบการโดดขนมเปรี้ยวจุ่มบ้านโดยฉะนั้นมันกลัวเมียนเนี่ยนิยมไม่นับเส้นตื่นทลายอยู่ว่าละไว้ด่าเวียมันเต้านึ่งบ่มน้องบนเตียนบ่มยืบรอดโลกกรรมสุขะบันชลอยตอบแต่โลกคนแสนแท้เราเห็นตาปัญญามัดชุมพลเรียกกันท่าจุดในท่าแล้วยังเปลี่ยนเลี้ยวในสมุทรสาบากับบ้านเปลี่ยนเลี้ยวหายท่ามีสับขาดเดือดจมปั้มปัตตัยจมเคยท่าและเมียนแต่เมียนตายหาจังโดยเช็คขนาดปั้มมันตะกี้ของเราเองของกาเด็ดคือครับก็มีมหาประกาศปัญหาในเรื่องที่สองครับผมเตรียมจะเจ็บหนึ่งหนึ่งด่านยังก็ตัดปนังก็ทบานเนี่ยหน้าปนังเอาเด็กเจงปนังตื่นไอ้เจงปนังตื่นสั่นไอ้เข้มนั่งตื่นนัดมือโลกคนแสงขอบานประเมียนลูกกำสุขะขนมใส่อัดสำเร็จนุท่าลูกกำสุขะนั่งเตรียมประชมกรุธนะประสันบามันประดิษฐ์ล้วนปีลูกซำเรียงซีทำไมคือการจมูกคลายบ้านปนในเรื่องปัญญาเรียงซีเข้มเหมือนเล็กเล็กดีบาสันจะทาคายในตกจอบลูดคายก็โฆษณาได้เพียงอดกมทามุยกมทาปีแหวมก็เพียงเลยไงปันได้ต้องคอมพลีททาหาเพียงอัดลายถึงตัวใบทาอามริกเลือกตอบโจทย์จากม้าซาบอมโรเมอร์ตเพียงอัดลายถึงโลกคนสั้นกับบ้านปรับเตอร์โลกกำสุขะขณะโลกกำสุขะกำปองสมงำและคล้นขนมสนากาปะสังกรูจิตหนึ่งมณเปดันโลกมันตอนบันจอชมุบัชนาท่าเอาแต่จอชมุบัชนาได้กลมคลาดมินก้าจับคลุนลูกคนสัตว์บ้านอาขนกใส่อัดสำเร็จแต่การลูกกำสุขหาท้าเจงเตยโจมัวชาวเตยเรื่องนึงคือวีหายเชื่อเข้มแต่เนี้ยบอกเข้มมันไปเชื่อชาบเต้นน่ะนะเฮียนชาบนักบาปานได้น่ะนะเฮียนบุกบัญชีบอกเข้มตัวใบธาตุลากาบัญชีปนได้ยืนกุมารวัดเตยนั่งปาตาวัดสันเตยวีโอเอมันอาจจะต้องสมการอธิบายไปลูกกำสุขหาประเทศกนาปะสังกูจิตนังกนใส่บอกลูกคือกัญญากมโนวิเชียบานเตตัวเชียงยังนาลูกเยี่ยมสวรรค์เนี่ยนอมเปียกนาปะสังกรูเจ็ดปรับ VOA ท่าลูกมันดังนังสมมันเถื่อท่าทีบายเนรุเซียลทั้งไงอาทิตย์นี้ได้ตามระยะตุ่มปอเฟซบุ๊กลูกซำเรียงซีอัตไตตะประเทศกนาปะสังกรูเจ็ดบานอัมเปียวเนียวคมอ้อยประเชียโปรดเชื่อเลือซาหรือสำเร็จแตงไลน่าดัลตร์บานเก็บบังฮอตตามมันดังอินเทอร์เน็ตลูกท่าซาหรือสำเร็จแตงนุกประดิษฐ์ล้างขนมโกลบมน้องปนปองมาใบบำบัดไตขนมกนาปะสังกรูเจ็ดลูกมันแทมขนมสำรองในดามท่ากรุปกาลาเตสะตัวจีนมีดำนายจีประเทศหรือมีดำนายอย่างไว้ขนมปะก่อนดอยลูกกำสุขานังรูปขยมซำเรียงซีในตาจีนมนุษย์ตายมวยนังจีได้กูสลับรู้ดำใบสังกรูจีดยืงกันลองมอกมาจากตุ่มปอเฟซบุ๊กชมูไซฮะบ้านบางฮอปิกไก่ซันตเนียจีจรัดดันมาจากตุ่มปอนุอาอังท้าจีไก่ซันตเนียหรือบ้านมันไตรจอนขบวนขณะปะประชังมวยจำนวนจีมวยได้กูสนายฮะหรือบ้านปุ๋กเกตัวเชียงน้ำเมียนใต้มันไตรจอนขบวนขณะปะสังกรูจีดมวยจำนวนโต๊ะปนน็อตดันบานจังหมกเบาสไลท่าสายอัดสำเร็จแตงนุ๊กมันแม่นจีกาเปิดแปะปอนังการลอยทอดสำเร็จบกโกลไอกระจุนนังสับสายจีซาเทระนันี้เนี่ยฉบับเลือกลางท้าทว่าไอปะปอดอลสัตจีมูลฐานระบบประจีโปรดนังปะปอดอลซ้อนจีศอกจีดเนี่ยฉบับเลือกลางท้าการดารถาพิบาลมันเอาเปิดนังสกามาเพียบแตงนุ๊กบังหันท้ารถาพิบาลอาสมัติเพียบขนงการกรุบกร้องประปอนตุรกะมณีกุ้มหายทารถาพิบาลกำปองมันเปลี่ยนฉบับยังทุนทงโง่ลูกศรไอซันเนี่ยนอนเปียกณะปะประชาชนกัมพูชีปรับ VOA ในละเงียดแห่อัตตนิธารัฐาภิบาลทำเป็นกลมรงดังหรือสวายรอกเนี่ยดันบังคอซาสำเร็จเลือบันไดอินเทอร์เน็ตหนุ่ยเตโลกบันไทม์ท่ากะใบเทเลสำเร็จจังนุ๊กมันบันทึกไอปะป้อดอลณะปะการอำนาจหนุ่ยเตหายโลกท่าโลกก็มันบารมีพาลปะป้อดอลสันติศอกเจี๊ยดดันบังกอล้างปีกะใบเทเลซาหรือสำเร็จนามวยได้ลูกกำสุขาตราบันเชื่อตังทเวจีประเทศกนาปะสังกรูเจียจำนวนลูกซำเรียงซีบรรทบไปลูกซำเรียงซีบานเรียนแรงจังปีดำไหนดำใบกาเปียคมอ้อยเมียนการุมเลกนาปะประชังมนุนจับสดายปีกนาปะในโยบายทำไมโจลจิตทอรมีน
កាលពីឆ្នាំ 2011 មុនការបោះឆ្នោតអាណត្តិទី 5 បន្តិចមានការបែកធ្លាយកិច្ចសន្ធិនេះស្រដៀងគ្នានេះដែររវាងលោកហ៊ុនសែននិងលោកកឹមសុខាក្នុងពេលនោះលោកកឹមសុខាលើកឡើងថាការបែកធ្លាយសម្លេងនោះធ្វើឡើងក្នុងគោលបំណងបំបែកបំបាក់លោកជាមួយលោកសំរងស៊ីខណៈដែលអ្នកទាំងពីរគ្រោងនឹងសហការគ្នាដើម្បីបង្កើតគណៈបកសង្គ្រោះជាតិរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជា VOA ទើបតែបានស្ដាប់បទវិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នករងចាំស្ដាប់ព័ត៌មានថ្មីៗពីជុំវិញពិភពលោកនឹងកម្មវិធី Hello VOA នៅរាត្រីនេះយើងខ្ញុំអញ្ជើញលោកឧវិរៈប្រធាននិងស្ថាបនិកវេទិកាអនាគតមកពិភាក្សាប្រធានបទអំពីបញ្ហាអតិភិបសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017តទៅទៀតនេះនាងហុងចិន្តាសូមជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញចិន្តាចាសសូមអរគុណលក្ខណារដ្ឋាភិបាលអ៊ីស្រាអែលបានបោះជំហានទៅមុខមួយជំហានទៀតឆ្ពោះទៅរកការបន្ថយទោសប្រមទ័នចំពោះការប្រើប្រាស់កញ្ឆាប្រព័ន្ធផ្សព្វផ្សាយអ៊ីស្រាអែលបានចេញផ្សាយថាគណៈរដ្ឋមន្ត្រីរបស់លោកនាយករដ្ឋមន្ត្រីបែនចាមីនណេតាយ៉ាហ៊ូបានអនុម័តទៅលើវិធានការថ្មីមួយដែលអាចកាត់បន្ថយការដាក់ពិន័យចំពោះអ្នកដែលមានឬប្រើប្រាស់កញ្ឆាប្រសិនបើចាប់បានអ្នកប្រើប្រាស់កញ្ឆាអាចនឹងត្រូវបង់ប្រាក់ពិន័យជាជាងការប្រឈមទៅនឹងការចោទប្រកាន់អំពីបទឧក្រិដ្ឋកម្មនានាក្រុមមន្ត្រីសន្តិសុខយេម៉ែននិយាយថាក្រុមសកម្មប្រយុទ្ធអាល់កៃដាបានសម្លាប់ទាហានអស់ចំនួន11នាក់នៅក្នុងការវាយប្រហារចំនួន2ដាច់ដោយឡែកពីគ្នាពួកគេនិយាយថាការវាយប្រហារកាលពីថ្ងៃអាទិត្យបានសម្លាប់កងកម្លាំងអស់ចំនួន6នាក់នៅឯកន្លែងត្រួតពិនិត្យសុវត្ថិភាពនៅក្នុងទីក្រុងឆ្នេរសមុទ្រស៊ូក្រានៅក្នុងខេត្តអាប៊ីយ៉ានហើយបានសម្លាប់កងកម្លាំងទាហានអស់ចំនួន5នាក់ទៀតនៅក្នុងខេត្តហាដ្រាម៉ាត់កងកម្លាំងសន្តិសុខនោះបាននិយាយដោយមិនបញ្ចេញឈ្មោះដោយសារហេតុផលថាពួកគេមិនមានសិទ្ធិនិយាយជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយបាននោះឡើយប៉ូលីសក្នុងតំបន់និងប៉ូលីស FBI បន្តស្វែងរកបុរសជនជាតិស្បៃសម្នាក់នៅក្នុងសហរដ្ឋអាមេរិកដែលបានបាញ់បុរសកាន់សាសនាសិកម្នាក់បន្ទាប់ពីប្រាប់ដល់បុរសនោះឲ្យត្រឡប់ទៅកាន់ប្រទេសកំណើតរបស់ខ្លួនវិញហេតុការណ៍នោះបានកើតឡើងនៅក្នុងទីក្រុង Seattle រដ្ឋ Washington កាលពីថ្ងៃសុក្រជនរងគ្រោះត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យកាលពីថ្ងៃអាទិត្យប៉ុន្តែស្នើសុំមិនបញ្ចេញឈ្មោះហើយនៅមិនទាន់ថ្លែងអ្វីជាសាធារណៈនោះទេបន្ទាប់ពីត្រូវបានគេបាញ់នៅតាមផ្លូវរថយន្តចេញចូលក្នុងទីក្រុងខេនទោះជាយ៉ាងណាក៏ដោយអ្នកកាន់សាសនាស៊ីកបានរួមគ្នាយ៉ាងរហ័សនៅចុងសប្តាហ៍នេះដើម្បីសហការគ្នាបង្កើនការយល់ដឹងអំពីសហគមន៍របស់ពួកគេវត្តវិទូអ៊ីរ៉ាក់មួយក្រុមដែលបានធ្វើទស្សនកិច្ចទៅកាន់កន្លែងប្រវត្តិសាស្ត្រមួយនៅប៉ែកខាងកើតនៃទីក្រុងមូសុលដែលហែកហួរទៅដោយសង្គ្រាមនោះគឺដើម្បីប្រមូលយកព័ត៌មានអំពីការបំផ្លិចបំផ្លាញដោយក្រុមរដ្ឋអ៊ីស្លាមហើយពួកគេបានអះអាងថាបានរកឃើញវិមានបុរាណមួយដែលនៅខាងក្រោមនោះដែលមានអាយុកាលប្រមាណជា 2,500 ឆ្នាំមកហើយក្រុមភេរវកម្មអ៊ីស្លាមជនជាតិអង់គ្លេសកាន់តែមានអាយុក្មេងជាងមុនហើយក្នុងនោះមានចំនួនសមាជិកកាន់តែច្រើនដែលគ្មានប្រវត្តិកាត់ទោសឬធ្លាប់ប្រព្រឹត្តបទឧក្រិដ្ឋមុនពេលប្រព្រឹត្តអំពើភេរវកម្មឬត្រូវបានចាប់ខ្លួនក្រោយពីរៀបចំផែនការវាយប្រហារនេះបើយោងតាមរបាយការណ៍ធំមួយដែលនឹងត្រូវបោះពុម្ពផ្សាយក្នុងសប្តាហ៍នេះនៅក្នុងទីក្រុងឡុងផ្សាយរបស់ VOA នៅព្រឹកនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com